សួស្តីបាទនេះគឺជាការបង្ហាញអំពីរបៀបប្រើប្រាស់នៅទូរស័ព្ទម៉ាស៊ីនត្រជាក់បានត្រឹមត្រូវទៅតាមក្បួនខ្នាតរបស់វាបានពីនេះដែរខ្ញុំសូមបង្ហាញអំពីទូរស័ព្ទម៉ាស៊ីនត្រជាក់ម៉ាក់ Panasonic inverter. ហើយក្រោយនេះវិញគឺជាកន្លែងដាក់ថ្មហើយថ្មរងវាគឺជាថ្មប្រភេទនេះបាទគឺទុយទេមិនដាក់ចូលមកដាក់ចូលមកឥឡូវយើងបិទទូទៅមានគ្លីបរបស់វានៅទីនេះបាទយើងដាក់ចូលទៅបាទតោះមកយើងមើលអេក្រង់របស់វានេះ ពេលដែលយើងដាក់ថ្មភ្លាមវានឹងលោតម៉ូតូបាទប៉ុន្តែសម្រាប់ការប្រើប្រាស់វិជ្ជាគឺយើងអាចយកអូតូមួយទីបាទសម្រាប់ប្រទេសកម្ពុជាបើយើងគឺយកខូលតែមួយគត់បាទសម្រាប់ប្រទេសដទៃទៀតគេអាចប្រើអូតូឬមកក្រៅសម្រាប់ពេលនេះមានតិចផងមានក្តៅផងប្រទេសរបស់យើងគឺប្រើចាំបាច់ខូលនៅក្តារនេះបាទដើម្បីឲ្យបានខូលគឺយើងត្រូវមើលលើចំណុចពណ៌ខ្មៅនៅក្នុងអេក្រង់នេះបាទនៅខាងឆ្វេងដៃបាទ យើងដើម្បីឲ្យបានចំណុចហ្នឹងធ្លាក់មកចំខូលគឺយើងចុចប៊ូតុងមួយទីបាទប៊ូតុងដែលមានពាក្យថាមួយយើងចុចទៅធ្លាក់មកមួយបាទចាំហើយបើសិនជាយើងចុចខួរបាទធ្លាក់មកក្រោមយើងអាចសេរឡើងទៅវិញបាទចុចប៊ូតុងនឹងដដែលដដែលដដែលទាំងនេះវានឹងដល់តែចាំបាច់ត្រូវតែជ្រើសយើងក្រោមបន្តមកទៀតយើងត្រូវមើលទៅលើ temperature របស់វាបាទ temperature ដែលមានសញ្ញាពូចុះឡើងលើនេះបាទយើងអាចសេរវាចុះក្រោមមកបាទយកប្រមាណ20ឬក៏20ទីឬក៏20បានពីព្រោះថាធ្វើបែបនេះគឺដើម្បីឲ្យសញ្ញាពូយើងអាចដំណើរការផងហើយវាអាចសន្សំសំចៃតាមពលបានខ្លះប្រសិនបើលោកអ្នកយករហូតទៅដល់16000សាគឺវាអាចសន្សំសំចៃបានទេបាទហើយវាត្រជាក់ខ្លាំងពេកហើយយើងយកប៉ុន្តែ20ឬស្តង់ដែរទៅមួយហ្នឹងបន្ទាប់មកទៀតយើងត្រូវមើលទៅលើ ស្ពីតនេះគឺឥឡូវគឺវានៅអូតូអូតូចេះយើងក៏ប្រើវាខ្លាំងខ្សោយសម្រាប់ដូចនេះគឺកំណត់កម្មរបស់វាកម្មពីកម្មបីកម្មបួនកម្មប្រាំកម្មជាទូទៅគឺច្រើនប្រើត្រឹមតែពាក់កណ្ដាលទេបាទប៉ុណ្ណេះឬមួយក៏ប៉ុណ្ណេះកន្លែងចំប៉ាខ្លាំងពេកគឺវាមានសម្លេងរំខានហើយបន្ទាប់មកទៀតយើងមើលទៅលើប៊ូតុងដាក់ថា S-Swing គឺយើងយកខាងលើគឺថាម៉ាស៊ីនវិជ្ជាប្រភេទ inverter នេះគឺមានខាងក្នុងមួយទៀតពិសេសខាងក្នុងយើងបាច់ទេ យឺតតែខាងលើគឺស្រែកម្មក្រានលុចលុចតែចុចប៊ូតុងនេះវានឹងផ្លាស់ប្ដូរកម្មរបស់វាបាទយ៉ាងដូចនេះឯងដូចនេះឯងលោកអ្នកយកធ្វើតាមតែកណ្ដាលឲ្យបានហើយគឺវាបាញ់មកចំទីតាំងដែលបរិវេណនៃដែលមានមនុស្សបាទហើយបន្ទាប់មកទៀតទៅលើប៊ូតុងទាំងអស់នេះគឺអេកូណាវីឬមួយក៏ហុំហ្វតណាណូជីឬមួយក៏ មើលត្រៃខូលីងគឺយើងអត់ចាំបាច់ទេបាទសម្រាប់អេកូណូមីគឺសម្រាប់ប្រភេទកម្ចាត់មេរោគដូចនេះលោកអ្នកអាចប្រើបានបាទតែសូមចំចាំថារាល់បន្ទង់មួយពីរបីនេះគឺប្រើបានតែមួយមិនមានប្រើមួយនេះវានឹងបិទពីរដែលស្វែងរកយ៉ាងនេះដែរបើសិនជាលោកអ្នកចុចបន្ទង់ណាមួយនិយាយរួមបីហ្នឹងគឺប្រើបានតែមួយមួយក្នុងពេលតែមួយគឺអាចដំណើរការបានទេ ហើយខាងក្រោមដែលមានពណ៌ផ្ទៃមួយនេះគឺវាសម្រាប់សិតទៅលើ timer ហើយនេះក៏សំខាន់ដែរក៏ប៉ុន្តែវាត្រូវប្រើពេលវេលាដើម្បីបង្ហាញវីដេអូនេះហើយខ្ញុំសូមបង្ហាញតែប៉ុណ្ណេះសម្រាប់បន្ទង់ពណ៌លឿងគឺជាបន្ទង់សម្រាប់ on off នៅម៉ាស៊ីនវិទ្យាឲ្យបិទឬមួយក៏ឲ្យបើកដំណើរការបាទ on off គឺបន្ទង់តែមួយទេបើយើងចុចចេញ out គឺមិនចុចចេញទេបើយើងចុចទៅគឺវានឹងដំណើរការព្រៀងដែរបាទសូមអរគុណដែលបានតាមដានចំណាយវីដេអូនេះបាទ